នេះគឺប្រហែលជាថ្មអាត់កំបាំងបំផុតនៅក្នុងប្រទេសចិនថ្មមួយដុំដែលគួរឲ្យព្រឺខ្លាចសូម្បីតែវានៅផ្លូវ highway ក៏ដោយក៏វាត្រូវបានគេសង់វាងវាផងដែរពីព្រោះថាអ្នកណាដែលហ៊ានផ្លាស់ទីវានឹងជួបបញ្ហាអាក្រក់នៅក្នុងជីវិតក្នុងអំឡុងពេលនៃការសាងសង់ផ្លូវក្រុមកម្មករគ្រោងនឹងដកថ្មមួយផ្ទាំងនេះចេញដែលគេស្គាល់ថាថ្មនាគខៀវក៏ប៉ុន្តែចាប់តាំងពីពេលនោះមកក៏មានរឿងចម្លែកចាប់ផ្ដើមកើតឡើងគ្រឿងដែលត្រូវផ្ទុះតែមិនអាចផ្ទុះដោយគ្មានហេតុផលគ្រឿងចាក់ត្រូវជីកកកាយថ្មនោះក៏ខូចម្ដងហើយម្ដងទៀតកម្មករណាដែលហ៊ានទៅប៉ះនឹងថ្មនោះក៏ចាប់ផ្ដើមធ្លាក់ខ្លួនឈឺអ្នកខ្លះថែមទាំងស្លាប់និងគ្រោះថ្នាក់ដោយអាត់កំបាំងទៀតផងព្រឹត្តិការណ៍ដ៏គួរឲ្យព្រឺខ្លាចនេះកើតឡើងជាបន្តបន្ទាប់ដែលធ្វើឲ្យក្រុមការងារទាំងអស់នោះមានការភ័យខ្លាចនៅទីបញ្ចប់ពួកគេក៏បោះបង់នៅគំនិតនៅក្នុងការបំលាស់ទីនៃថ្មនេះដើម្បីធ្វើផ្លូវឲ្យត្រង់បន្ទាប់មកពួកគេក៏បដូរទិសនៅក្នុងការធ្វើផ្លូវវាងជុំវិញថ្មនោះទៅវិញសពថ្ងៃនេះថ្មនាគខៀវនៅតែឈរទីនោះដដែលគ្មានការប៉ះពាល់អំពីនរណាម្នាក់ទៀតឡើយវាគឺជាអ្នកការពារនៅក្នុងទឹកដីនោះដោយស្ងៀមស្ងាត់នៅថ្ងៃទី1ដល់ថ្ងៃទី15កើតក៏មានជនជាតិដើមមកអុជធូបដើម្បីបន់ស្រន់សុំសេចក្តីសុខនិងបង្ហាញអំពីការគោរពរបស់ពួកគេសម្រាប់មនុស្សជំនាន់ក្រោយវានឹងក្លាយទៅជារឿងនិទាននៃថ្មនាគខៀវដែលមិនអាចនឹងរសាត់បានឡើយមានតែការភ័យខ្លាចនិងការគោរពប៉ុណ្ណោះដែលនៅសេសសល់នៅក្នុងការចងចាំរបស់មនុស្សដែលនៅជុំវិញនោះ